ប្រៀបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងបន្តសិក្សាវេយ្យាករណ៍ភាសាអង់គ្លេសតែថ្ងៃនេះខ្ញុំនឹងលើកយកទាក់ទងទៅនឹង past continuous ដែលយើងនឹងសិក្សាលម្អិតពីរបៀបប្រើប្រាស់អឺ past continuous ហ្នឹងយើងប្រែជាខ្មែរថាអតីតកាលកំពុងបន្តអឺជាក់ស្ដែងវីដេអូលើកមុនខ្ញុំបានរៀបរាប់ខ្លះហើយទាក់ទងទៅនឹងការប្រើប្រាស់ past continuous ជាមួយនឹង past simple បាទហើយនៅក្នុងវីដេអូនេះខ្ញុំធ្វើការសិក្សាលម្អិតដែលតាក់ទងទៅនឹងតែ past continuous ទេបាទឥឡូវយើងសិក្សាទាំងអស់គ្នាan action which was occurring at some specific time in the past យើងមើលរបៀបប្រើប្រាស់ទី1គឺសំដៅយកសកម្មភាពដែលកំពុងកើតឡើងនៅពេលវេលាជាក់លាក់មួយនៅក្នុងអតីតកាលបាទនឹងតរតែជាក់លាក់តរតែពេលវេលាហ្នឹងវាជាក់លាក់មួយនៅក្នុងអតីតកាលបានយើងប្រើ past continuous example ឧទាហរណ៍សំណួរនេះបាទ what were you doing at this time yesterday what were you doing បាទ you មួយណាបាទ so what were you doing នេះថែម you មួយមកបាទ sorry so here what were you doing at this time yesterday អញ្ចឹងបើបងប្អូនកំពុងតែស្ដាប់វីដេអូនេះអឺយើងគិតថាពេលវេលាម៉ោងជាក់លាក់មួយចុះបើឥឡូវហ្នឹងយើងបើឥឡូវហ្នឹងដែលយើងកំពុងស្ដាប់វា present អឺ continuous ហើយតែបើសិនជាយើងធៀបទៅអតីតកាលវិញបាទម៉ោងហ្នឹងដែរកាលពីម្សិលមិញវិញអាចមានសកម្មភាពផ្សេងក្រៅពីហ្នឹងបាទយើងអាចពេលហ្នឹងកំពុងតែរៀននៅសាកលវិទ្យាល័យទៅឬក៏កំពុងធ្វើម្ហូបអីចឹងបាទokay so you another example I was watching TV at this time yesterday ចឹងម៉ោងនេះកាលពីម្សិលមិញខ្ញុំមានសកម្មភាពមួយដែលកើតឡើងគឺខ្ញុំកំពុងតែមើលទូរទស្សន៍ Martha was doing the laundry at 7 o'clock last night បាទយើងមើល at 7 o'clock last night ប្រសិនបើមានពាក្យ last night តែមួយបងប្អូនប្រកាសជាយើងប្រកាសជាប្រើនេះមាន last night តែមួយឬក៏មាន yesterday តែមួយយើងប្រកាសជាប្រើ past simple ហើយក៏ប៉ុន្តែដោយសារមាននេះ this time ហើយមាន 7 o'clock ដែលវាបញ្ជាក់ពេលវេលានឹងជាក់លាក់មួយអាហ្នឹងបានយើងប្រើ past continuous another example what were you doing at 1 o'clock this afternoon បាទឥឡូវយើងសម័យវិញមើលថាកាលពីរសៀលម៉ោង1បាទរសៀលម៉ោង1ហ្នឹងតើអ្នកកំពុងធ្វើអ្វីការរសៀលម៉ោង1ខ្ញុំកំពុងប្រជុំជាមួយមេបាទ I was having a meeting with my boss ហ្នឹងបងប្អូនអាចនឹងយល់ច្បាស់តកតងទៅនឹង past continuous ហើយនឹង past simple បាទ past simple យើងដឹងហើយជាពេលវេលាក្នុងអតីតកាលមួយដែរប៉ុន្តែបើប្រៀបធៀបជាមួយនឹង past continuous នេះគឺ past continuous ពេលវេលាកើតឡើងនឹងវាជាក់លាក់ជាងបើ past simple ឧទាហរណ៍ថាបងប្អូនខ្ញុំទៅផ្សារព្រឹកមិញអីចឹង I went to the market this morning បាទឃើញទេព្រឹកមិញខ្ញុំបានទៅផ្សារតែវាអត់មានបានបញ្ជាក់ពេលវេលាជាក់លាក់ទេតែបើបងប្អូនដាក់ថាម៉ោង8ព្រឹកមិញខ្ញុំបានទៅផ្សារអាហ្នឹងគឺប្រកាសជាយើងប្រើ past continuous ហើយបាទ for example at 8 o'clock at 8 o'clock this morning I was going បាទ I was going to the market អាហ្នឹងគឺវាជាក់លាក់មួយថាកាលម៉ោង8ហ្នឹងគឺមានសកម្មភាពមួយដែលខ្ញុំកំពុងតែធ្វើដំណើរទៅផ្សារអាហ្នឹងគាត់ចង់ឲ្យបងប្អូនប្រៀបធៀបអញ្ចឹងដើម្បីឲ្យការសិក្សា past continuous ហ្នឹងវាកាន់តែមានលក្ខណៈច្បាស់លាស់បាទឥឡូវយើងមកសិក្សាទៅលើចំណុចទី2ទៀតបាទ
ចំណុចទី2 refer to an action which was occurring in the past and was interrupted by another action បាទនេះគឺសកម្មភាពមួយដែលកំពុងកើតឡើងក្នុងអតីតកាលមានសកម្មភាពមួយកំពុងតែកើតឡើងស្រាប់តែមានសកម្មភាពមួយទៀតមកកាត់បាទសកម្មភាពមកកាត់ហ្នឹងដូចបងប្អូនដឹងហើយគឺបងប្អូនទៅមើលការរបៀបប្រើប្រាស់ simple past ហើយនិង past continuous ខ្ញុំលម្អិតឲ្យមានលំហាត់ច្រើនទៀតបងប្អូនបាទស្រាប់តែមាននេះមកកាត់ហ្នឹងគឺគេប្រើ simple past ហើយបាទនេះយើងសិក្សាលម្អិតឧទាហរណ៍ទាំងអស់គ្នាI was walking along the riverside yesterday when I met my old friend ឃើញទេបងប្អូនកំពុងតែដើរតាមមាត់ទន្លេម្សិលមិញស្រាប់តែបានជួបមិត្តចាស់អញ្ចឹងវាកាលណាជួបមិត្តចាស់មកសកម្មភាពដែលកំពុងបន្តហ្នឹងវាបន្ទុចប្រអាក់ហើយបាទហ្នឹងគេហៅមកកាត់ណាបងប្អូនកំពុងតែដើរសកម្មភាពដែលកំពុងតែដើរមួយស្អាតជួបមិត្តចាស់ទៅក៏និយាយគ្នាលេងអីចឹងបាទ while I was watching TV បាទឃើញណាគណៈពេលដែលកំពុងតែមើលទូរទស្សន៍ស្រាប់ថាគេលក់បាត់បាទ I fell asleep in front of it បាទនេះលងលក់គេលក់នៅមុខទូរទស្សន៍ហ្នឹងបណ្ដោយអាហ្នឹងគឺសកម្មភាពហ្នឹងវាមកកាត់បាទកាត់ហើយធ្វើឲ្យកំពុងតែមើលហ្នឹងវាអដំណើរការដែរបាទanother example while I was cooking in the kitchen my phone rang ណាកំពុងតែធ្វើម្ហូបស្រាប់តែទូរស័ព្ទហ្នឹងរោណាអាហ្នឹងគឺមកកាត់អីបងប្អូនខ្ញុំបានបញ្ជាក់ច្រើននៅវីដេអូលើកមុនណាបងប្អូនត្រូវទៅចំណាំមើលការប្រើប្រាស់ when ហើយនឹងការប្រើប្រាស់ while នេះបាទនេះបើសិនជាបងប្អូនចង់បញ្ជាក់ពីរូបមន្តរបស់វាបាទពី form របស់វាយើងមើល subject plus past continuous មកបាទ plus verb plus verb ing ណាហើយដល់ពេលមកយើងប្រើមួយ when នេះនាំមក past simple បាទ when plus past simple ប៉ុន្តែប្រសិនបើក្នុងប្រយោគហ្នឹងវាអត់មាន when ទេយើងប្រើ while នេះត្រូវដឹកនាំមុខ past continuous បាទត្រូវដឹកនាំមុខ past continuous ហើយខាងក្រោយវា past simple មកមើល past continuous ហើយ past simple ក្នុងប្រយោគលើក៏ដោយខ្ញុំបើសិនជាខ្ញុំចង់ដូរវាបាទខ្ញុំចង់ដូរវាឲ្យទៅមានន័យដូចគ្នាក៏ប៉ុន្តែខ្ញុំចង់ប្រើ while វិញប្រយោគលើណាបាទអញ្ចឹងខ្ញុំត្រូវនិយាយថា while I was walking along the riverside អញ្ចឹងយើង comma មួយមកបាទយើងដាក់ when នៅលើនេះអត់មានទេតែដល់ពេលយើងដាក់ while មកមុខមកអញ្ចឹងយើងទាញ clause នឹងមកមុខយើងត្រូវ comma while I was walking along the riverside I met my old friend បាទហ្នឹងគឺយើងអាចដូរគ្រប់គ្នាអញ្ចឹងហើយប្រយោគនេះដូចគ្នាដែរបើបងប្អូនអត់ចង់ប្រើ while thìបងប្អូនចង់ដូរទៅ when វិញឬក៏យើងអាចធ្វើបានដែរឧទាហរណ៍ I was watching TV បាទ I was watching TV when I fell asleep when I fell asleep in front of it អត្ថន័យដូចគ្នាប្រែដូចគ្នាបាទគណៈពេលដែលកំពុងតែមើលទូរទស្សន៍នោះស្រាប់តែគេលក់បាត់អីចឹងបាទប្រយោគមួយនេះក៏ដូចគ្នាបងប្អូនចង់ដូរទៅប្រើ when វិញយើងដាក់មក I was cooking in the kitchen when my phone rang ណាអត្ថន័យដូចគ្នាគាត់ថាជាលក្ខណៈវេយ្យាករណ៍បងប្អូនត្រូវតែចំណាំរបៀបប្រើប្រាស់ហ្នឹងហើយអាហ្នឹងតើតែកាត់ណាតើតែកាត់បានយើងប្រើរូបមន្តនឹងបានបើសិនជាអត់មានសកម្មភាពមកកាត់ទេសកម្មភាពពីរដែលកើតឡើងដំណើរគ្នាអាហ្នឹងចូលវេយ្យាករណ៍មួយទៀតបាទឥឡូវយើងទៅសិក្សាបន្តតទៅនឹងចំណុចទី3បាទចំណុចទី3នេះគឺ two actions occurring at the same time in the past សំដៅយកសកម្មភាព2បាទសកម្មភាព2ដែលកំពុងតែកើតឡើងដំណើរគ្នាក្នុងអតីតកាល
បាទកើតឡើងដំណើរគ្នាក្នុងអតីតកាលមានន័យថាសកម្មភាព2កំពុងបន្តដូចគ្នាឥឡូវយើងមកមើលឧទាហរណ៍បាទ example Martha was watching television while John was reading a book ណាបងប្អូនមើលសកម្មភាព2ដែល Martha កំពុងតែមើលទូរទស្សន៍រីឯ John ហ្នឹងកំពុងតែអានសៀវភៅបាទ while John was reading a book Martha was watching television បាទបងប្អូនប្រើ while នៅក្រោយនេះបាទ clause នៅក្រោយនេះគឺយើងអត់មាន comma ទេតែបើបងប្អូនចង់ទាញ while នេះមកមុខបាទដាក់មកមុខមកហ្នឹងបងប្អូនត្រូវតែប្រើ comma បាទ so while John was reading a book Martha was watching television បងប្អូនអ្នកសិក្សារៀនសូត្រអាចនៅក្នុងផ្ទះមានបងប្អូនមានមិត្តភ័ក្តិអីចឹងបាទឧទាហរណ៍បើនៅជាមួយមិត្តភ័ក្តិឧទាហរណ៍សកម្មភាពដែលបងប្អូនកំពុងតែធ្វើអីមួយបងប្អូនកំពុងអានសៀវភៅសម្រាប់មិត្តភ័ក្តិគាត់កំពុង play game អីចឹងបាទអញ្ចឹងយើងអាចទៅសេថាឧទាហរណ៍ while I was reading a book បាទ while I was reading a book my friends was playing បាទ video games នឹងសកម្មភាព2បាទសកម្មភាព2ដែលកើតឡើងដំណើរគ្នានៅក្នុងអតីតកាលបាទអញ្ចឹងសង្ឃឹមថាបងប្អូនអាចកត់សម្គាល់នៅរបៀបនៃការប្រើប្រាស់ past continuous នេះទាំង3ហ្នឹងឥឡូវយើងមកមើលឥឡូវបងប្អូនយើងធ្វើ grammar ទាំងអស់គ្នាបន្តិចបាទgrammar ទៅណា use either simple past tense or the past progressive in the following sentences as appropriate ចឹងគេឲ្យប្រើប្រាស់past simple tense ឬក៏ past progressive នៅក្នុងប្រយោគខាងក្រោមឲ្យបានត្រឹមត្រូវ as appropriate ចឹងយើងមើល clear នេះយើងឃើញ when បងប្អូនមើលពាក្យនេះ when ហើយយើងមើលប្រយោគហ្នឹងវាជា past simple ជីនកំពុងធ្វើ homework ស្រាប់តែមិត្តភ័ក្តិហ្នឹង call មកលេងអញ្ចឹងអាហ្នឹងកាត់ហើយបងប្អូនបាទវាកាត់ហើយអញ្ចឹងបើវាកាត់អញ្ចឹងមួយសកម្មភាពមួយកំពុងបន្តហើយសកម្មភាព past simple ហ្នឹងមកកាត់អញ្ចឹង Jean was doing បាទ Jean was doing homework when his friend called ចំពោះសកម្មភាពទី2ដូចគ្នាដែរបាទទី2នៃតែមួយទេគាត់ខ្ញុំដូរតែយើងប្រើ while Jean was doing homework his friend នេះយើងទៅជា past មកបាទ his friend call បាទមួយទៀត when Mark arrived នេះពេលដែល Mark មកដល់ John កំពុងតែញ៉ាំអាហារពេលល្ងាចអាហ្នឹងក៏កាត់ដែរបាទ John was having dinner ឥឡូវយើងមកមើលទី4 while Martha was cleaning the apartment her husband ចឹងអត់មានមកកាត់អីទេបងប្អូនពិចារណាមើលទៅសកម្មភាព2ដែលកំពុងបន្តដូចគ្នានៅក្នុងអតីតកាលខណៈពេល Martha កំពុងតែសម្អាតapartment គ្រួសាររបស់នាងនឹងកំពុងគេងបាទចឹងអត់មានបន្ទុចប្រអាក់ដំណើរអីឲ្យគាត់ឈប់ទេបាទអ្នកគេងនៅតែគេងទៅហើយគាត់នៅតែធ្វើនៅតែ clean នៅតែសម្អាតហ្នឹងឯងទី5 while John was writing the report ណាពេលដែល John កំពុងតែសរសេររបាយការណ៍ព័ត៌មានHenry នេះរកព័ត៌មានបន្ថែមបាទអញ្ចឹងសកម្មភាព2កំពុងបន្តដូចគ្នា so Henry was looking for more information ទី6 at 3 o'clock this morning អានេះយើងដឹងជាក់លាក់ហើយដឹងថា past continuous ឬក៏ past progressive ដែលយើងប្រើនៅក្នុង TOEFL ពីច្រើនគឺហៅ progressive so Eleanor was reviewing the lessons ម៉ោង3បាទម៉ោង3ព្រឹកបាទ Eleanor ហ្នឹងកំពុងតែរំលឹកមេរៀនអូខេបងប្អូនទាំងអស់គ្នាខ្ញុំសូមបញ្ចប់វីដេអូតែប៉ុណ្ណេះហើយ